ឈ្មោះបានភក្ត្រាអាយុ35ឆ្នាំរស់នៅខេត្តបាត់ដំបងខ្ញុំមានបងប្អូន10នាក់ខ្ញុំជាកូនទី7រៀនបានថ្នាក់ទី7ខ្ញុំមានគ្រួសារមានកូន4នាក់ស្រី1ប្រុស3នៅក្នុងបន្ទុកគ្រួសារខ្ញុំបានទទួលជឿព្រះនៅឆ្នាំ2021តាមរយៈបុគ្គលិកអង្គការប្រកបទឹកមេសេចក្តីសង្ឃឹមបន្ទាប់មកខ្ញុំក៏បានចូលរួមរៀននៅវគ្គយុស្វេ90ថ្ងៃចំនួន2ក៏បានបញ្ចប់និងទទួលសញ្ញាបត្រនៅខែ1ឆ្នាំ2024ក្រោយពីបានបញ្ចប់នៅវគ្គយុស្វេចំនួន2ខ្ញុំក៏ក្លាយជាអ្នកស្ម័គ្រចិត្តនៅក្នុងគម្រោងជីវិតមានសង្ឃឹមហើយខ្ញុំក៏បានត្រឡប់មកសហគមន៍ភូមិខ្ញុំវិញទាំងទទួលបម្រើដូចជានាំមនុស្សឲ្យចូលក្នុងក្រុមផ្សាយដំណឹងល្អអធិដ្ឋានជ្រាបសរសើរបង្កើនព្រះនិងសួរសុខទុក្ខសមាជិកដែលឈឺផងដែរគឺសូមអរគុណដល់ព្រះសិចាអរគុណដល់អង្គការប្រកបទឹកនៃសេចក្តីសង្ឃឹមដែលបានឲ្យខ្ញុំមានឱកាសដែលចូលរួមរៀននៅវគ្គស្វេនិងបាននាំដំណឹងល្អមកផ្សាយមកផ្សាយនៅសហគមន៍របស់ខ្ញុំឲ្យគេបានលើកដំណឹងល្អគ្រប់គ្នាសូមអរគុណសូមជម្រាបលាបានយើងអស់អាវក៏បានយើងយកកក់សក់ក៏បានកក់សក់គុំមើលចឹងកាត់ទៅខយើងចំណាយយើងទិញគេចឹងយើងធ្វើអីបានចឹង